សួស្តីបងប្អូនគ្នាបងប្អូនម្នាក់រៀបចំ monitor ឲ្យបងអូនឲ្យមាសមាសសវណ្ណាមាសសវណ្ណាតមួយបងប្អូនគាត់មកមើលបងម្ដងគាត់តេស្តមើលទៅស្រឡាញ់គាត់ត្រូវគាត់អ្នកធ្វើ YouTuber ហើយជាងកាមេរ៉ាមែនផងគាត់គាត់ត្រូវចិត្តគាត់ដល់គាត់យកតែម្ដងបងប្អូនអានេះស្អាតណាស់បងប្អូនណាហើយស្តុកកាន់តែខើយតើបងប្អូនបើបងប្អូនចង់រកតើសូតិចពោះមិនងាយមានទេបងប្អូនណា second hand ឆ្នាំ2025នេះគឺពិបាករកបងប្អូនហើយស៊េរី U នេះបើនិយាយពី model វាហ្នឹងគឺកំពូលតែម្ដងបងប្អូនណាស៊េរី U 3425 WVE នេះគឺស្អាតបងប្អូនណា Type C ឯងមានដល់15 port Type C ហើយជា hub monitor ទៀតមានន័យថាយើងដោតតែខ្សែ Type C ប្រើ LAN ក៏នៅក្នុងហ្នឹង mouse keyboard ដោតចេញពីនឹងតែម្ដងបងប្អូនណាវាអែមតែម្ដងបងប្អូនហើយបើនិយាយពីកញ្ចក់ IPS Black Technology ប៉ុន្តែវាមិនបាច់និយាយបងប្អូនភ្នែកគឺអត់ប៉ះពាល់មើលតិចភ្នែកតែហ្មងបងប្អូនណាស្អាតមែនតែនហ្មងអានេះបងប្អូនថ្មីនៅថ្មីច្រើនមែនតែនយើងបងប្អូនមើលបងប្អូនមើលមើលមានអ្នកខ្លះគាត់មកថាទិញថ្មីធ្វើអីប៉ុណ្ណេះហើយ អានេះជា sensor color sensor បរិយាកាសខាងក្រៅពលឺខាងក្រៅបងប្អូនណាវាចាប់ទៅតាមនឹងទៀតបងប្អូន120 Hz IPS Black Technology អឺ hub monitor មិនបាច់ទៅរកណាទៀតទេបងប្អូនតែប៉ុណ្ណេះអែមបងប្អូនណាតែតម្លៃក៏អត់ធូរពេកដែរបងប្អូន OK អរគុណច្រើនបងប្អូនប្រុសសវណ្ណាតជួយគ្រប់គ្រង OK អរគុណច្រើននៅមានទៀតបងប្អូនណាតសូតិច